សួស្តីមនុស្សមកទាំងអស់គ្នាតួអង្គ នៅលើរបស់យើងនៅក្នុងការដណ្ដើមយកអណ្ដើកទី1ដែលមិនអោយខានៅលើរបស់យើងនោះឡើយការកាត់លែននឹងជួយឲ្យយើងចំណេញពេលដើម្បីចេញពីលែនយើងនឹងដើរជុំវិញដើម្បីប្រយុទ្ធជាមួយដល់គ្នារបស់យើងនៅជិតៗនេះឬអាចបើកម៉េបឲ្យគ្នាយើងឃើញផងដែរបើយើងអាចកាត់លែនបានច្រើននោះយើងអាចមានពេលច្រើនចេញពីលែនរបស់យើងហើយម្យ៉ាងទៀតការបោះនេះស្គីទី2របស់គាត់អាចធ្វើឲ្យគាត់ធ្វើការនេះបានយ៉ាងងាយស្រួលជាងមុនត្រូវចាំថាចូលកាន់តែជ្រ
តិចទៀតខ្ញុំនឹងកាត់ឡេម្ដងទៀតដូច្នេះខ្ញុំនឹងផ្ដល់ជាជំនួយដល់ចុងលើរបស់ខ្ញុំបើសិនជាស្ត្រីរបស់យើងមកចិត្តការកាត់ឡេមរបស់យើងយើងត្រូវតែផ្ដោតទៅលើការក្លេមមីញៀនសិនដែលគ្រាន់តែព្យាយាមវីស្គីរបស់យើងឲ្យត្រូវស្ត្រីខ្លះៗបានហើយពិបាកហើយចុងលើរបស់យើងស្លាប់តែនេះមកយឺតហើយព្រោះគាត់បានរងចាំមីញៀនវែលដែលជិតដល់ប៉មរបស់គាត់សិនបានគាត់វាយខ្ញុំគិតថាយើងអាចបន្លាយហាយាបូសាបានព្រោះលែនសឡនកំពុងតែនៅតាមផ្លូវខ្ញុំមិននឹកស្មានថាលទ្ធផលទៅជាបែបនឹងនោះទេតោះឥឡូវយើងបន្តការកាត់ឡេនទៀតការមកចូលគ្នាជាមួយនឹង Festival of Blood Emblem និង Bloodlust Egg និងការកាត់ cooldown ទៅលើ Ski TP របស់ TERIZLA ទៀតគឺអាចជួយគាត់ឲ្យឡើងជាមានយ៉ាងងាយស្រួលនិងអាចនៅលែនបានយូរហើយនេះគឺជាបង្គំដែលខ្ញុំប្រើនៅក្នុងហ្គេមនេះដើម្បីឲ្យគាត់កាន់តែតាន់ខ្ញុំក៏បានទិញ Magic Necklace នៅក្នុងពេលដំបូងដែរដើម្បីជួយដល់ការឡើងមាណាខ្ញុំគ្រាន់តែលក់វានៅពេលក្រោយនេះគឺជាលទ្ធផលនៃការលេងកាចពេក Death has long forgotten me. នេះគឺជាធីមហ្វាយមួយទៀតហើយ
្ញុំគិតថាហេតុផលមួយដែលអ្នកលេងភាគច្រើនមើលរំលង TERIZLA នោះគឺព្រោះតែស្គីល slow slow របស់គាត់ដែលអាចធ្វើឲ្យសត្រូវអាចរត់គេចចេញពីគាត់បានយ៉ាងងាយនៅពេលដែលវាយគ្នាមួយស្មើប៉ុន្តែវាអាចជាចំណុចល្អខ្លះដែរគឺវាមានប្រសិទ្ធភាពជាងនៅពេលដែលមាន team fightធ្វើបានល្អព្រូណូលោលីវលមួយចិត្តចេញមកហើយឥឡូវយើងក៏នៅក្នុងកន្លែងលោទៀតចាំខ្ញុំវាយអតេះមួយសិនដល់ពេលដែលយើងយកប៉មហើយណ៎ណាពកែស៊ីពេណាតោះយើងកាពីប៉មយើងសិននៅពេលដែលយើងចាំយកលោ level 2ខ្ញុំមិននឹកស្មានថា Franco នៅកន្លែងនេះសោះC ពេលទៀតឡយើងព្យាយាមបង្ខំឲ្យសត្រូវនៅក្នុងប៉មទៅហើយទុកឲ្យប្រូណូរបស់យើងយកឡ level 2បានឥឡូវយើងចប់ហើយតើអ្នករកគ្នាយល់យ៉ាងណាចំពោះការ buff ទៅលើ TERIZLA វាធម្មតាឬក៏ខ្លាំងពេកសូម comment ខាងក្រោមដើម្បីឲ្យពួកយើងបាននឹងផងវីដេអូនេះគឺមានតែប៉ុណ្្នឹងសុខភាពល្អនិងកុំបវររុងរឿង Bye bye